តេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី30ខែសីហាឆ្នាំ2019បានចេញបទបញ្ជាឲ្យបញ្ឈប់អាជីវកម្មលបែងភ្នាល់តាមរយៈអ៊ីនធឺណិតអនឡាញឲ្យអស់ត្រឹមដំណាច់ឆ្នាំ2019នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈរដ្ឋមន្ត្រីបញ្ជារបស់ប្រមុខរដ្ឋាភិបាលកម្ពុជាបានធ្វើឡើងក្នុងឱកាសដែលសម្ដេចដឹកនាំគណៈរដ្ឋមន្ត្រីបើកកិច្ចប្រជុំពេញអង្គដើម្បីពិនិត្យនិងពិភាក្សាលើសេចក្តីព្រាងច្បាប់ចំនួន3រួមទាំងបញ្ហាផ្សេងផ្សេងមួយចំនួនទៀតនៅថ្ងៃទី30ខែសីហាឆ្នាំ2019សេចក្តីប្រកាសព័ត៌មានដែលអង្គភាពព័ត៌មាន Fresh News ទទួលបានបញ្ជាក់ថារាល់អាជីវកម្មលបែងភ្នាល់តាមម៉ាស៊ីនអេឡិចត្រូនិកតាមរយៈអ៊ីនធឺណិតអនឡាញក្នុងនិងក្រៅប្រទេសគ្រប់ប្រភេទនិងគ្រប់រូបភាពនៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺជាអំពើខុសច្បាប់និងត្រូវបញ្ឈប់សកម្មភាពអាជីវកម្មទាំងនេះឲ្យអស់នៅដំណាច់ឆ្នាំ2019សម្ដេចនាយកក៏បានបញ្ជាក់ផងដែរថាប្រទេសកម្ពុជាត្រូវអភិវឌ្ឍសេដ្ឋកិច្ចដោយឈរលើមូលដ្ឋាននៃសេវាទេសចរណ៍វប្បធម៌និងធម្មជាតិជាជាងការពឹងផ្អែកលើចំណូលពីអាជីវកម្មលបែងភ្នាល់អនឡាញសម្ដេចបានបន្តទៀតថារាជរដ្ឋាភិបាលនឹងបន្តជំរុញការអភិវឌ្ឍក្រុងព្រះសីហនុឲ្យទៅជាតំបន់សេដ្ឋកិច្ចពិសេសគំរូពហុបំណងដែលនឹងអាចក្លាយជាទីតាំងហិរញ្ញវត្ថុនៅតាមឆ្នេរសមុទ្រកម្ពុជាដោយផ្ដល់អាទិភាពលើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តរួមមានផ្លូវថ្នល់និងប្រព័ន្ធលូជាដើមទន្ទឹមនឹងនេះផងដែររាជរដ្ឋាភិបាលនឹងបន្តពង្រឹងការធ្វើទំនើបកម្មប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យាក្នុងការផ្ដល់សេវាសាធារណៈដើម្បីជាផ្នែកមួយក្នុងការចូលរួមប្រយុទ្ធប្រឆាំងអំពើពុករលួយនៅកម្ពុជាសូមបញ្ជាក់ថាសម្ដេចតេជោហ៊ុនសែនកាលពីថ្ងៃទី18ខែសីហាឆ្នាំ2019បានចេញសារាចរណែនាំមួយដោយបញ្ឈប់ការផ្ដល់គោលការណ៍និងអញ្ញាប័នអនុញ្ញាតឲ្យប្រកបអាជីវកម្មលបែងភ្នាល់តាមម៉ាស៊ីនអេឡិចត្រូនិកអនឡាញទាំងក្នុងនិងក្រៅប្រទេសនៅក្នុងសារាចរណែនាំរដ្ឋាភិបាលបានធ្វើការណែនាំចំនួន3ចំណុចដូចខាងក្រោម1មន្ត្រីនគរបាលយុតិធននិងអញ្ញាធមមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ត្រូវបង្កើនការស្រាវជ្រាវនិងបង្ក្រាបអាជីវកម្មលបែងភ្នាល់តាមម៉ាស៊ីនអេឡិចត្រូនិកតាមរយៈអ៊ីនធឺណិតអនឡាញក្នុងនិងក្រៅប្រទេសគ្រប់ប្រភេទនិងគ្រប់រូបភាពដែលធ្វើសកម្មភាពដោយមិនមានអញ្ញាប័នពីក្រសួងស្ថាប័នមានសមត្ថកិច្ចទីចំពោះអាជីវកម្មលបែងភ្នាល់តាមម៉ាស៊ីនអេឡិចត្រូនិកតាមរយៈអ៊ីនធឺណិតអនឡាញក្នុងនិងក្រៅប្រទេសដែលមានអញ្ញាប័នត្រូវបានអនុញ្ញាតឲ្យធ្វើសកម្មភាពរហូតផុតសុពលភាពដែលបានកំណត់ក្នុងអញ្ញាប័នបន្ទាប់ពីនេះក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមិនបន្តសុពលភាពនៃអញ្ញាប័នអនុញ្ញាតឲ្យប្រកបអាជីវកម្មលបែងភ្នាល់ប្រភេទនេះតទៅទៀតឡើយ3រីរដ្ឋាភិបាលបញ្ឈប់ការផ្ដល់គោលការណ៍និងអញ្ញាប័នអនុញ្ញាតឲ្យប្រកបអាជីវកម្មលបែងភ្នាល់តាមម៉ាស៊ីនអេឡិចត្រូនិកតាមរយៈអ៊ីនធឺណិតអនឡាញទាំងក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃចុះហត្ថលេខាលើសារាចរណែនាំនេះតទៅការចេញសារាចរណែនាំនេះធ្វើឡើងបន្ទាប់ពីរីរដ្ឋាភិបាលសង្កេតឃើញថាសកម្មភាពអាជីវកម្មលបែងភ្នាល់តាមម៉ាស៊ីនអេឡិចត្រូនិកតាមរយៈអ៊ីនធឺណិតក្នុងនិងក្រៅប្រទេសមួយចំនួនបានទទួលគោលការណ៍អនុញ្ញាតពីរដ្ឋាភិបាលនិងមួយចំនួនទៀតលួចលាក់ធ្វើសកម្មភាពនៅតាមទីតាំងផ្សេងផ្សេងគ្នាហើយពួកអក្រិតជនបរទេសមួយចំនួនបានជ្រកក្រោមរូបភាពលបែងភ្នាល់ប្រភេទនេះដើម្បីធ្វើសកម្មភាពបោកប្រាស់ចម្រិតទារប្រាក់ពីជនរងគ្រោះទាំងក្នុងនិងក្រៅប្រទេសដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងរបៀបរៀបរយក្នុងសង្គម